សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាបន្តទៀតហើយដោយសិក្សាទៅលើវិញ្ញាសាវប្បធម៌ទូទៅសម្រាប់ប្រឡងសិស្សពូកែទូទាំងប្រទេសសម្រាប់ថ្នាក់ទី9ទេហើយវិញ្ញាសានេះផងដែរគឺធ្លាប់ចេញនៅសម័យប្រឡងថ្ងៃទី2មេសាឆ្នាំ2010មួយវិញទៀតវីដេអូនេះគឺធ្វើដោយឆ្លើយតបទៅតាមសំណុំពររបស់ប្អូនស្រីលីរតនៈនៅខេត្តក្រចេះដែលសំណុំពរឲ្យខ្មែរ Writing នឹងគឺចែករំលែកទាក់ទងជាមួយនឹងវិញ្ញាសាប្រឡងសិស្សពូកែសម្រាប់ថ្នាក់ទី9ចង់សង្ឃឹមថាម្ចាស់សំណុំពរនឹងបានឃើញហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងចូលចិត្តនៅវីដេអូនេះផងដែរហើយសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe Channel ខ្មែរ Writing សូមបងប្អូនជួយចុច Subscribe ផងមួយវិញទៀតសម្រាប់បងប្អូនដែលចង់សិក្សានៅវិញ្ញាសាអង់គ្លេសក៏ដូចជាសំណេរអង់គ្លេសថ្នាក់ទី9ដល់ទី12សូមបងប្អូនចូលទៅសិក្សានៅក្នុង Channel របស់មជ្ឈមណ្ឌលធនធានថ្មីដែលមាន link នៅខាងក្រោមវីដេអូនេះស្រាប់ឥឡូវនេះយើងមើលសំណួរវប្បធម៌ទូទៅវិញ្ញាសាដែលចេញឆ្នាំ2010តើតើគេសួរទៅលើអីខ្លះយើងមើលទាំងអស់គ្នាដូចតទៅអញ្ចឹងសំណួរនេះរៀងច្រើនជាងវីដេអូមុន1អក្សរខ្មែរមាន103តួដែលមានផ្ចាញ់ជនៈជើងផ្ចាញ់ជនៈស្រៈពេញតួនិងស្រៈនិស័យអធិស្ឋានផងពោះកោអក្ខរាវិរុទ្ធបន្តិចកចូលសរសេរផ្ចាញ់ជនៈតាមលំដាប់លំដោយខចូលសរសេរជើងផ្ចាញ់ជនៈតាមលំដាប់លំដោយគចូលសរសេរស្រៈពេញតួតាមលំដាប់លំដោយខចូលសរសេរស្រៈនិស័យតាមលំដាប់លំដោយតើពិតសំណួរនេះសាមញ្ញបំផុតប៉ុន្តែសិស្សតិចណាស់ដែលធ្វើបានជាពិសេសគឺត្រង់ចំណុចគោស្រាក់ពេញតួតែម្ដងឥឡូវយើងមើលសំណួរឲ្យអស់សិន2តើព្រីឈើផ្ដល់ប្រយោជន៍អ្វីខ្លះដល់យើងរាល់គ្នា3ដើម្បីធ្វើការងារជាក្រុមតើសមាជិកក្រុមម្នាក់ៗត្រូវប្រកាន់អាកប្បកិរិយាដូចម្ដេចខ្លះឥឡូវដើម្បីកុំឲ្យយូរយើងទៅមើលចម្លើយទាំងអស់គ្នាដូចតទៅចម្លើយទី1តកតងជាមួយនឹងសរសេរកខគូខងោតិចថារសេអត់ត្រូវអីចោះយើងមើលអក្សរខ្មែរមាន103តួដែលរួមមានកផ្ចាញ់ជនៈ33តួនឹងបងប្អូនដឹងហើយកខគូខងោចឆជឈញដថដូធនតថទូធនបផពភមយរលវសហលអប៉ុណ្ណឹងនេះគឺចំណុចខតកតងជាមួយនឹងជើងនេះផ្ចាញ់ជនៈទាំងអស់ហ្នឹងទាំង32តួដោយសារលអត់មានជើងទេអញ្ចឹងសង្ឃឹមថាបងប្អូននឹងចេះសរសេរទាំងអស់គ្នាយើងទៅមើលចំណុចគោគឺស្រៈពេញតួស្រៈពេញតួក្នុងទីនេះគឺមាន13តួឬក៏មាន15តួទៅតាមលោកគ្រូអ្នកគ្រូដែលគាត់បង្រៀនជាក់ស្ដែងមានដូចតទៅអ៊ីអ៊ីអ៊ូអ៊ូអ៊ូឬលឺលឺអៃអៃអោអៅអញ្ចឹងបងប្អូនអានសារថ្មីអាដំបងដោយអក្សរតនឹងគេអានថាអ៊ីអ៊ីអ៊ីបន្តមកអ៊ូអ៊ូបន្តមកគឺអ៊ូបន្តមកឬហើយលឺលឺអេអៃអាពូជើងធូននឹងគឺអៃចុងក្រោយគឺអោអៅអៅចុងក្រោយនឹងដូចយើងសរសេរក្រអៅឈូកឬក៏ក្រអៅបេះដូងអីចឹងអានឹងគឺយើងសរសេរស្រៈពេញតួនឹងឯងយើងមើលបន្តទៀតចំណុចខចំណុចខស្រៈនិស័យមាន24តួតាមពិតស្រៈនិស័យនេះទៅតាមកន្លែងបង្រៀនទេអាចថាមាន23តួអាចថាមាន24តួហើយបើសិនជាបងប្អូនរៀនឲ្យច្រើនបន្តិចឃើញរហូតដល់28តួហ្នឹងក៏មានដែរអញ្ចឹងត្រង់ចំណុចស្រៈនិស័យនេះបងប្អូនក៏បីឆ្លើយទៅតាមអ្វីដែលបងប្អូនរៀនសប្តាហ៍ថ្ងៃហ្នឹងទៅទើបជាការល្អអញ្ចឹងសូមរំលងចំណុចហ្នឹងយើងទៅមើលចម្លើយទី2ព្រ
្រៃឈើផ្ដល់ប្រយោជន៍ដល់យើងរាល់គ្នាយ៉ាងច្រើនដូចជាជាជំរករបស់មនុស្សសត្វផ្ដល់ឈើជាគ្រឿងសំណង់ផ្សេងផ្សេងនិងគ្រឿងសង្ហារឹមផ្ដល់ជាប្រភពធម្មពលសម្រាប់ចំអិនអាហារមានអុសធ្យូងជាដើមទាក់ទាញទឹកភ្លៀងបញ្ចុះសីតុណ្ហភាពយើងមើលបន្តទៀតនឹងគឺអត្ថប្រយោជន៍នៃព្រៃឈើហើយការពារសំណឹកដីបញ្ចេញអុកស៊ីសែននិងស្រូបយកឧស្ម័នកាបូនិកផ្ដល់អនុផលព្រៃឈើមានជួរវោនិងឱសថការពារគ្រោះថ្នាក់ធម្មជាតិដូចជាខ្យល់ព្យុះទឹកជំនន់ជាដើមយើងមើលបន្តទៀតមានអាកាសធាតុបរិសុទ្ធជាតំបន់ទេសចរធម្មជាតិព្រៃលិចទឹកសាបគឺជាជំរកត្រីពងនៅរដូវវស្សាគឺព្រៃរនាមចឹងកន្លែងណាមានព្រៃរនាមគឺសម្បូរត្រីបន្តទៀតរក្សាជីវសាស្ត្រចម្រុះព្រៃលិចទឹកប្រៃជាជំរកមច្ឆជាតិពោលគឺព្រៃកោងកាងចំណុចចុងក្រោយផ្ដល់ជីជាតិសម្រាប់ធ្វើកសិកម្មចឹងនឹងគឺជាអត្ថប្រយោជន៍នៃព្រៃឈើក៏ប៉ុន្តែឥឡូវហ្នឹងយើងដូចជាអស់ច្រើនហើយព្រៃឈើខ្មែរយើងអញ្ចឹងការដឹងផលប្រយោជន៍យើងបានត្រឹមតែដឹងទេពីព្រោះអស់ច្រើនដែរហើយឥឡូវមើលចម្លើយទី3ដើម្បីធ្វើការងារជាក្រុមសមាជិកម្នាក់ម្នាក់ត្រូវប្រកាន់អាកប្បកិរិយាដូចជាបញ្ចេញយោបល់ឆ្ពោះទៅរកចម្លើយត្រឹមត្រូវស្ដាប់គំនិតយោបល់មិត្តភ័ក្តិមិននិយាយកាត់អ្នកដទៃមិនបន្តបង្អាប់សមាជិកក្រុមយើងមើលទៅក្រោមបន្តទៀតត្រឹមនេះមានគំនិតរិះគន់កែលម្អដោយស្ថាបនាចេះលើកសំណួរទៅសមាជិកក្រុមដទៃទៀតមានសម្ដីទន់ភ្លន់សុភាពរាបសារតែមើងម៉ាត់មានសាមគ្គីភាពល្អការពារគំនិតក្រុមមានអធ្យាស្រ័យរវាងគ្នានឹងគ្នាយើងមើលបន្តទៀតឲ្យអស់តែម្ដងចេះលើកទឹកចិត្តសមាជិកក្រុមមិនមានគំនិតគុំគួនយករឿងបុគ្គលមកលេីឡំមិនប្រើអំពើហិង្សាពេលពិភាក្សាអញ្ចឹងនឹងគឺជាចំណុចដែលធ្វើឲ្យការធ្វើការងារជាក្រុមនឹងទទួលបានជោគជ័យគឺមានចំណុចទាំងអស់នឹងឯងសរុបមកវិញនឹងគឺជាវិញ្ញាសាបព្វធរទូទៅសម្រាប់ប្រឡងសិស្សពូកែទូទាំងប្រទេសថ្នាក់ទី9អញ្ចឹងសង្ឃឹមថាម្ចាស់សំណុំពរក៏ដូចជាបងប្អូនទាំងអស់មើលហើយនឹងទទួលបានចំណេះដឹងខ្លះអំពីវីដេអូមួយនេះប្រសិនបើមានការខុសឆ្គងសូមអធ្យាស្រ័យហើយបើសិនជាបងប្អូនមានមតិមានសំណួរមានសំណុំពរជាដើមសូមសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះចុងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយសូមអរព្រះគុណនិងអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត